อสวัสดีครับเมทับรำจวนกระนุยดอกก่อยวันนี้นะครับมีข้าวด่วนเลยครับมีฝนตกยังหนักทั่วประเทศไทยเลยครับขอให้ผู้หญิงนะครับอยู่สุรินทร์นะครับแล้วก็ทั่วในประเทศระวัดระวังใส่ผ้าอนามัยให้ได้ถูกต้องแล้วก็ใส่กางเกงในนะครับให้ได้หลายชั้นนะครับระวังกระนุยจมน้ำนะครับจูกะพ่อแม่พี่น้องเนี่ยខ្ញុំไม่ทบรำจูนกระนุยจองกาสูថ្ងៃនេះអ្នកនាំពាក្យមកពីខាងក្រសួងអូតូនិយមបាននាំពាក្យមកថានៅក្នុងប្រទេសថៃគឺមានភ្លៀងមានខ្យល់មានព្យុះមកយ៉ាងខ្លាំងដែលអាចបង្កឲ្យមានទឹកជំនន់ដូច្នេះក៏បានប្រកាសឲ្យស្រីៗនៅក្នុងខេត្តសុរិន្ទបុរីរាមស៊ីសកេតក៏ដូចជាស្រីៗនៅក្នុងខេត្តមួយចំនួននៅក្នុងប្រទេសថៃឲ្យការពារខ្លួនដោយការស្លៀកខូលីអូឲ្យបានច្រើនជាន់ដាក់បិទសម្លៃអនាម័យឲ្យបានច្រើនជាន់ការពារគ្រឿងនួយជ្រក់ទឹកគ្រឿងនួយចូលទឹកការពារកុំឲ្យមានកើតជំងឺគ្រឿងនួយកើតផ្ដាសាយចា៎នាងខ្ញុំមេតបរំជួនគ្រឿងនួយចងកាស៊ូក្នុងគណៈភេទនេះឃើញថាទឹកចិត្តលិចហើយនាងខ្ញុំទៅឲ្យអញដាក់មកជនីហើយប្រាប់ថាទឹកវាលិចហើយទឹកគ្រឿងនួយអញឡោហើយអញខ្លាចគ្រឿងនួយអញនេះវាកើតផ្ដាសាយអញខ្លាចគ្រឿងនួយអញនេះវាជ្រក់ទឹកខ្លាចគ្រឿងនួយអញវាជ្រក់ផកគ្រឿងមានអារ៉ាបាលនេះនៅមកសួរអញទ្រាំបានឡោហ្នឹង